លោកលោកស្រីអ្នកនាងកញ្ញាទូរទស្សន៍អ្នកជនជាទីគោរពដោយដែលយើងទាំងអស់គ្នាដឹងហើយថាធនធានមនុស្សគឺជាកត្តាចម្បងក្នុងការអភិវឌ្ឍប្រទេសជាតិហើយដើម្បីឲ្យធនធានមនុស្សមានគុណភាពលុះត្រាណាតែការអប់រំមានគុណភាពផងដែរតែអ្វីទៅជាការអប់រំប្រកបដោយគុណភាពលោកអ្នកនឹងបានជ្រាបនៅក្នុងកិច្ចពិភាក្សារបស់អ្នកខ្ញុំជាមួយនឹងលោកអកញ្ញាគួចមីនីចាស់ជំរាបសួរលោកអកញ្ញាលោកអកញ្ញាគឺជាប្រធាននិងជាប្រធានចាងវាងនៃវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកចាស់ជាដំបូងនេះអ្នកខ្ញុំសូមអញ្ជើញលោកអកញ្ញាជួយអធិប្បាយជូនទស្សនិកជនឲ្យបានជ្រាបថាតើអ្វីទៅជាការអប់រំប្រកបដោយគុណភាពនោះវិស័យអប់រំគឺតម្រូវការច្រើនមានកត្តាច្រើនដែលថាធ្វើឲ្យវិស័យអប់រំហ្នឹងមានគុណភាពដែលអាចទទួលបានបណ្ដុះបណ្ដាលកុមារាកុមារីនិងយុវជនជាងទី1គឺសំខាន់ណាស់ត្រូវការមានការគ្រប់គ្រងពីលោកឪពុកអ្នកម្ដាយនិងអ្នកអាណាព្យាបាលទី2ត្រូវការគ្រប់គ្រងពីសាលារៀនហើយសាលារៀនបច្ចុប្បន្នគឺមួយចំនួនផ្នែកឯកជនមួយចំនួនផ្នែកខាងរដ្ឋអញ្ចឹងត្រូវការគ្រប់គ្រងពីរដ្ឋាភិបាលដែលមើលខុសត្រូវទៅលើវិស័យអប់រំហើយដើម្បីឲ្យគុណភាពបានល្អហេដ្ឋារចនាសម្ព័ន្ធបរិយាកាសជុំវិញឲ្យវាអំណោយផលហើយចំពោះការរៀនវិញឲ្យមានឧបករណ៍គ្រឿងសម្ភារៈប្រើប្រាស់គ្រប់គ្រាន់ហើយសៀវភៅឲ្យមានគ្រប់ចំនួនហើយម្យ៉ាងទៀតផងដែរគឺគ្រូត្រូវតែមានគុណភាពច្បាស់លាស់នឹងការពឹកវើងមានន័យថាគ្រូកសលគាត់ឲ្យមានកម្រិតដែលអាចទទួលយកបានហើយការបង្រៀននឹងគឺត្រូវមានវិន័យច្បាស់លាស់មានការវឹកហាត់ច្បាស់លាស់និស្សិតនឹងត្រូវការធ្វើមេរៀនច្បាស់លាស់ហើយកត្តាទាំងអស់នឹងធ្វើឲ្យគុណភាពមានការកើនឡើងដើម្បីបង្រឹងគ្រឹះរបស់គាត់នៅអនាគតពេលគាត់ចូលថ្នាក់បឋមសិក្សាចូលទៅថ្នាក់ទុតិយភូមិបឋមភូមិហើយនៅឧត្តមសិក្សានឹងហើយបើយើងអត់មានកម្លឹះគ្រឹះពីក្រោមទេអានឹងដូចជាការបណ្ដោះប្រាក្មេងហ្នឹងឯកៅដែលមានចំណេះប្រហោងអញ្ចឹងវាប៉ះតកិច្ចដល់ធនធានមនុស្សចា៎ប៉ុន្តែយើងថាតើអ្វីទៅពិតប្រាកដដែលថាធ្វើឲ្យគុណភាពមានការកើនឡើងហ្នឹងតោះតែលោកគ្រូអ្នកគ្រូហ្នឹងគឺថាយកចិត្តទុកដាក់បំផុតនឹងការវឹកវើបង្រៀនក្មេងក៏ប៉ុន្តែបច្ចុប្បន្នវាមានចំណុចខ្វះខាតទៅលើគ្រូដោយសារគ្រូភាគច្រើនគាត់ទៅបង្រៀនគួរហើយអ្វីគាត់បង្រៀនគួរពោលជីវភាពការរស់នៅរបស់គាត់មិនគ្រប់គ្រាន់ចា៎អញ្ចឹងគាត់តែងតែរត់ទៅរៀនខាងក្រៅអញ្ចឹងបាត់ការយកចិត្តទុកដាក់ទៅលើសិស្សចម្បងរបស់គាត់ប្រចាំថ្នាក់ដូច្នេះហើយធ្វើឲ្យការបង្រៀននឹងមានកម្រិតខ្វះខាតហើយអញ្ចឹងបើសិនជាអាចលើកស្ទួយវិស័យអប់រំនឹងឲ្យបានឡើងតើតើយើងលើកតម្លៃគ្រូនឹងឲ្យបានខ្ពស់ហើយធ្វើយ៉ាងម៉េចដើម្បីឪពុកម្ដាយគ្រប់ហើយដើម្បីឲ្យសិស្សគ្រប់ឲ្យតម្លៃការឲ្យតម្លៃគ្រូធ្វើឲ្យសិស្សនិងសង្គមជុំវិញគេគ្រប់ការគ្រប់គឺធ្វើឲ្យគាត់ស្ដាប់ធ្វើឲ្យគាត់ធ្វើតាមនៅតម្រូវការក្រសួងអប់រំត្រូវការដាក់មកប៉ុន្តែបច្ចុប្បន្នគឺគ្រូយើងមិនសូវមានការគ្រប់ពីលោកឪពុកអ្នកម្ដាយនិងអ្នកអាណាព្យាបាលដោយសារជីវភាពគាត់ក្រជាងសិស្សហើយដោយសារសិស្សមានជាងគ្រូដូច្នេះហើយគាត់មិនឲ្យតម្លៃទេប៉ុន្តែប្រទេសគេគ្រូក៏ក្រជាងសិស្សដែរប៉ុន្តែគេមានសិទ្ធិនឹងការប្រុសប្រដាលហើយមានជីវភាពរស់នៅសមរម្យតាមដែលថាថ្លៃធ្នូដើម្បីឲ្យគាត់នឹងយកចិត្តទុកដាក់អង្គការបង្រៀនប៉ុន្តែនៅស្រុកខ្មែរយើងវាមានចំណុចខ្វះខាតច្រើនហើយជាសំខាន់ណាស់គឺថាដើម្បីឲ្យគ្រូយកចិត្តទុកដាក់ពង្រឹងវិន័យខិតខំតស៊ូកែមេរៀនដាក់មេរៀនតើតាជីវភាពគាត់រស់នៅនឹងស្តង់ដាអាចទទួលយកបានបាទដូចជាដើម្បីឲ្យការសិក្សាមួយមានគុណភាពចំណុចចាប់ផ្ដើមមុនគេបងអស់គឺជីវភាពរបស់គ្រូបង្រៀនបាទជីវភាពរបស់គ្រូបង្រៀនហើយបរិយាកាសកន្លែងសាលារៀនបាទពួកសុខមាយើងគិតទៅតំបន់ខ្លះអត់ទាន់មានសាលាផងហើយសាលាខ្លះអត់ទាន់មានតំបូលអត់មានជាងហើយបើមានសាលាអត់ទាន់មានបន្ទប់ទឹកហើយបើមានបន្ទប់ទឹកអត់ទាន់មានទឹកអនាម័យហើយបើសាមានសាលាមានបន្ទប់ទឹកមានបន្ទប់ទឹកណាមួយអត់មានឧបករណ៍សាវជ្រាវហើយបើសិនជាមានសាលាមានឧបករណ៍សាវជ្រាវអត់មានគ្រូបង្រៀនហើយបើមានគ្រូបង្រៀនបាទសិស្សអត់ទៅរៀនពីព្រោះអត់តម្រូវការជាកំហិតអញ្ចឹងវាខ្វះគ្រប់ចំណុចទាំងអស់ដែលធ្វើឲ្យធនធានមនុស្សយើងមានការខ្វះហើយបើខ្វះធនធានមនុស្សបម្រើជាតិថ្ងៃក្រោយប្រទេសជាតិយើងទន់ខ្សោយខ្វះអ្នកចេះដឹងខ្វះអ្នកបញ្ញវន្តខ្វះអ្នកក្លាហានខ្វះអ្នកយល់ដឹងពីប្រវត្តិសាស្ត្រយល់ដឹងពីបព្វធម៌យល់ដឹងពីតម្រូវការរបស់ប្រទេសយើងដើម្បីអភិវឌ្ឍជាតិយើង
và tam vật sao là bao nhá nhưng khi thay bị sai ở bên trong cơ thể cầm vật chi dưới hạn đôi chân nơi miền ca khắc hạt tràn nơi miền cầm rệt bạn chả nơi miền cầm rệt ta cả ta vậy khá đại thưa ai ca sợ sao bên một bao nhiêu nơi miền cầm rệt bạn đi ờ bị buồn được kiểm tra chứng ờ sau là riêng trong ngày này cứ thay mình khắc hạt tràn hay đôi xa bạch cho bọn này miền ca chui lực tôi bị khang ai cái chốn phong chỉ đại cứu đầm bay bằng rừng vì sai ở bồm vận tải tận tâm nâng khnien nâng mình tận tại cái chốn này khang rót cả trời miền vận tải phơi ao vì cả ta ao vì sai ở bồm nâng miền ca khó khăn đôi xa chia chồng bong một phần nâng cứ tha dương mình tầm rời cá ao sơn nâng châu liên chia cầm hết và hai dương mình tầm rời cá ao kêu nâng bằng riêng vực vươn chấm nét tu tới nâng pin lại cả nè đó bên chân dương riêng tràn bề sạch bị tràn có riêng một buổi chiều tràn riêng về xa chân phong về xa ong lấy phong về xa khmai phong chân lúc ở bụng này mà đai phía chân có chụp bột chụp bò quất hồi côn quất ở tới ong lấy cho khá hồi tới chân rồi sau hãy chụp này tu tới ở bàn bằng rừng chụp này tu tới miền núi bị chia kim bị chia về xa khmai tràn tiết đại thang chỉ cứ bỏ quất chấp ở chụp vận tải bây giờ bàn nó cứ kêu phía chân bà dân dễ đóng miếng ca anh đã xô đó bộ quạt đấy bà dân kết tới thả chiều phía bọc quạt ru nơi mùi thang ngay tờ mệt thang ngay bị ọt cục hai ba mình chân này bê tờ bộ riêng cú tế cứ tha khóa khát khăn mỏng cho ba tờ bộ riêng cú chân gầm lắng tức chất quạt năng việc xó hay đâm bây bỏ răng ca bỏ riêng sơ đào mà bọc quạt sơ bỏ cổ bọc quạt nữa chân ca vô chân tổ đặc khóa khát chân hai đập bê tông tiếc lộ ở bụng nằm đái phía trái mình xây miếng cào bồn tiếc được cho nên hai ở miếng cào chùm rồi nhưng bây giờ cái tới vì miếng cổng vạc hạt tăng bị kru tăng bị khoa ca con tro bị ở bụng mà đái tăng bị khoa cả lại bạn nhà ca sạch xa khoa ở bậc co sầm rẻ sao chưa được khoa sửa phơi hay khoa sa la to tầm đòn và cho nói tầng ở ní bây giờ cái tới thưa ở côn sơ khmai giống côn khmai giống miền ca tôn sao nơi chấm nét đằng nâng ca khát khao liên sôn hay chấm nét đằng bật bạc quát cả khoa tiền mà giang tiếp phong đai bởi những cái thả ta côn ở phía sắc xa nơi sọc khmai dưỡng vì đo cầm rật na bà sân chìa côn khmai nơi tam chôn ở bọt gây cro trong riêng ọt miền ạc ca châu riêng hay bà miền ạc ca châu riêng cứ ọt miền cừu hay bà miền cừu ọt miền lội ọt cừu bà nâng chôn ọt mùi bà rai cái lái mùi tiết chương ca tư côn ạ miền miền sà la riêng tại ọt trong riêng phía chá ra mà chùm nuôn đại khám sqo quạt plo có tinh sinh nhà bắt có ọt tờ riêng tê rồi chân hai đo ngay bà mặt tờ cho nội nâng nà nà kê tờ tùa khó tờ nà nà kê ạ nà nhạt ọ sinh nhề plo nà nà kê ạ nhạt ọ lụa sinh nhà bắt ta nà nà kê tờ tùa khó tờ hay ta dương tham miền ọt đi miền hay tờ tùa sqo tham miền ọt rồi chân hai bà hông tràn bần tay đâm bay cắt bằng hào nâng cái lái cái hai ta cũng vắt hạt nâng á tôi ta bỏ rừng tây khnông hay bỏ rừng tây khnông tôi ta bỏ rừng bị khnông cả xuồng làng và phố dương mình dây than mình trai đừng ở nước khnông cả xuồng nâng quật cái hai ta ăn quả đồng bơ bốc lúa đi có bàn tay quyền nơi tầm men xe so lại thôi ơi cái thà phải bỏ mà chạy ế ôi rồi lùi đi kia nữa và rồi xa bộ côn mà chuyển nổ nặng chân bên đây thà công sinh nhế đòi sơ côn ạ biến plot nặng rồi cái lụa sinh nhà bạn hai công kiếp xâm quạt côn ạ cây cỏ tờ riêng đầm bay tiền lùi kia hai công ai cứu ở trong rơ đầm bay vô lùi bị sơ tình châm khá luôn được cho nên hai miên cả ta cho đàn đầy thà cơ xuống ạ bồm rồi đồ thà bị bà tờ sơ lần mơ hai rốt tầm nọ xa lại vì bố bà tế này mối đồ mối đầm bày chiên lươn miền phiếp chốc chay áp vật khá hàn hay bà chênh nâng đầm bòn sẵn công bán to tầm miền nạ bánh vọng miền nạ chết đăng bật bà quạt miền nạ dùl bị bắp tầm lọp chùm niên bần tay bà dương còn đà lùm à nâng thua dương bánh hàn nơi thôn thiên mà nốt nước ngài cào hay bà tế khám ai mà tầm pram tầm đọc liền nế màn ai miền tầm bà màn nế nơi khổng tì khổng tì bà chôn nọ bót bà dân kết tới tháng dương miên xa là riêng bần tay khai phliêng tờ riêng ạc cản bê khai thơ sớ ọt bàn tờ riêng bê khai đào bích ọt tờ riêng đồ chân này hỏi hai bê tờ riêng cừu ọt màu hai bà sân chạy cừu màu ọt mê lùi bóng cừu chưa cả ta tra đại tha trao ca rì đô tha bị bá cơ xuông ọp rùm vô chất tục đạm mờ phô chia chân nội mũi đại thơ ơi vì sai ọp rùm chân cho thôi nâng côn nộp hiếp, nâng cả áp hiệp bọt tầm bụng.
ចលងញ៉ាយើងឃើញថានៅក្នុងឆ្នាំនេះក្រសួងអប់រំយុវជននិងកីឡាបានធ្វើការកែតម្រង់មួយគឺនៅពេលដែលប្រឡងមជ្ឈមសិក្សាបាត់បឋមភូមិបានតម្រូវឲ្យសាលានីមួយៗធ្វើវិញ្ញាសាប្រឡងដោយខ្លួនឯងមិនធ្វើជារួមដូចឆ្នាំមុនឆ្នាំមុនទេតែលោកអញ្ញាយល់ឃើញយ៉ាងណាដែរចំពោះការកែប្រែបែបនេះនៅប្រទេសនានាជុំវិញតំបន់និងប្រទេសអភិវឌ្ឍន៍និងកំពុងអភិវឌ្ឍន៍មួយចំនួនបឋមសិក្សាគេមិនបាច់ចាំប្រឡងរួមទេបាទសាលាអាចចេញវិញ្ញាសាប្រឡងបានក៏ប៉ុន្តែដោយសាររដ្ឋក្រសួងអប់រំយុវជននិងកីឡានៅស្រុកយើងគាត់តម្រូវការឲ្យពីដើមមកប្រឡងតាមតំបន់វិជ្ជមណ្ឌលហ្នឹងដោយសារយើងមិនទាន់មានការទុកចិត្តទៅលើស្ថាប័នអប់រំចំនួនដោយសារមានអំពើពុករលួយដោយសារមានការលួចលក់វិញ្ញាសាលក់សញ្ញាបត្រហើយនិងលក់ឈ្មោះអីចឹងទៅប៉ុន្តែបើយើងនៅតែធ្វើអញ្ចឹងវាគេហៅថាបើយើងចំណាយលើរៀនរដ្ឋបាលអស់ច្រើនណាស់ដូច្នេះហើយគឺជាបតប្រកិច្ចរបស់សាលាហើយតែយើងធ្វើបានទេដើម្បីឲ្យរក្សានូវគុណភាពបើយើងចុះអត្តកាតកិច្ចយើងមើលតាមចាក់ស្ដែងបើសាលាណាប្រព្រឹត្តទេប៉ះយើងវិន័យបើវិន័យមិនកាយទេយើងបិទសាលាដើម្បីជាច្បាប់កំហិតអនុវត្តឲ្យមានគុណភាពដូច្នេះហើយក្រសួងអប់រំយុវជនធ្វើត្រូវហើយនៅចំណុចនេះហើយម្យ៉ាងវិញទៀតផងដែរគេមិនចង់ឲ្យសិស្សបឋមសិក្សានឹងមានការធ្លាក់ទេបើសិនជាធ្លាក់តើគាត់ធ្វើអីយើងសោះសេះសពពោពេញទៅយុវជនដែលអត់មានចំណេះហើយសុខគេបើអត់មានចំណេះគេមានសាលាវិជ្ជាជីវៈដើម្បីបណ្ដុះបណ្ដាលជំនាញរបស់គាត់ហើយយើងអត់មានអញ្ចឹងយើងស្ខំចម្រាញ់កកអមទៅអីបាទដើម្បីនិយាយមកពីបីក្របពីបីអ្នកហ្នឹងដើម្បីចេះដឹងយកមកធ្វើអីសំខាន់យើងចង់ឲ្យប្រជាជនយើងទាំងអស់យុវជនទាំងអស់មានការសិក្សាចេះតិចចេះខ្លាំងពូកែមិនពូកែជាសារធាតុរបស់មនុស្សសាសយើងសំខាន់ឲ្យគាត់រៀនឲ្យចប់ចេញមកដើម្បីថ្ងៃក្រោយគាត់ទៅរៀនសាកលវិទ្យាល័យណាអបើគាត់សិក្សាពូកែគាត់ទៅរៀនសាកលវិទ្យាល័យណាខ្សោយទៅបើគាត់សិក្សាខ្សោយហើយគាត់ទៅរៀនជំនាញទៅបើគាត់មានជំនាញខាងអ្វីមួយដូច្នេះហើយច្បាស់ណាស់ជាចំណុចល្អមួយដែលធ្វើឲ្យសាលារៀនមានការប្រឡងខ្លួនឯងចំពោះបឋមសិក្សានឹងបាទចាជាងនេះទៅទៀតក្រសួងអប់រំយុវជននិងកីឡាក៏បានធ្វើការបញ្ញាចិត្តដែរថានៅពេលប្រឡងមជ្ឈមសិក្សាបតុតិយភូមិខាងមុខនេះនឹងបំបត្តិឲ្យអស់រាល់អំពើពុករលួយទាំងឡាយនៅពេលប្រឡងនេះតើលោកអញ្ញាមានការរំពឹងយ៉ាងដូចម្តេចដែរมันអាចទៅរួចបាទពពោះច្រើនឆ្នាំមកហើយជំនាន់មន្ត្រីណាក៏ដោយមន្ត្រីណាតែងតែអះអាងថានឹងខំប្រព្រឹត្តបាត់កាត់បន្ថយពុករលួយប៉ុន្តែវាជាវប្បធម៌សារធាតុនៅក្នុងឈាមខ្មែរយើងដែលជាបំផុតចេះតែចង់ពុករលួយហ្នឹងក៏ប៉ុន្តែជាចំណុចមួយចាប់ផ្ដើមដែលលោកមន្ត្រីខាងក្រសួងអប់រំគាត់យកចិត្តទុកដាក់ផ្ដោតខ្លាំងទៅលើការពង្រឹងវិន័យគុណភាពហើយនឹងការបាត់នឹងការពុករលួយហ្នឹងក៏ប៉ុន្តែបើយើងគិតទៅយើងបង្រឹងកន្លែងហ្នឹងពុកលួយហ្នឹងដូចបន្ទឹងឲ្យសិស្សយើងហ្នឹងប្រឡងកំឲ្យមើលគ្នាដើម្បីយកច្បាស់លាស់ប៉ុន្តែយើងខំបដោះពីខាងក្រោមរាប់ម៉ឺននាក់ហើយយើងមករុញនៅកក្អមួយដើម្បីឲ្យគាត់ប្រឡងជាក់ស្ដែងចុះបើសិនបន្ទឹងឡើងពេកហើយគ្រឹះវាដើមយើងមិនដែរបន្ទឹងផងនោះតើចំណេះដឹងគាត់អត់ទាំងមានគាត់ធ្លាក់ទាំងអស់គ្នាហើយបើធ្លាក់គាត់ធ្វើអីយើងមានការត្រៀមអត់ឲ្យគាត់យើងមានសាលាគរុកសលអីអត់យើងមានសាលាវិជ្ជាជីវៈអីអត់យើងមានការងារកាត់ធ្វើអត់យើងមិនអាចយកតែប្រមាណអ្នកដើម្បីទៅរៀនហើយសម្រាប់ម៉ាអ្នកហ្នឹងភាគច្រើនចិត្តសបកូនអត់មានណាទៅរៀនយកជំនាញអ្វីមួយក្រៅប្រទេសហើយមកវិញទៅជួការមកជួការអត់ហើយប្រជាជន 70-80% អ្នកទៀតក៏អត់មានចំណេះដឹងចឹងក៏បាក់ទឹកចិត្តចឹងក៏ធ្វើកម្មករតើអាចទៅរួចទេប្រទេសទាំងមូលពោពេញដោយកម្មករអត់ចេះដឹងណាចុះអ្នកណាគេដឹកនាំអ្នកណាគេយល់ពីប្រវត្តិសាស្ត្រអ្នកណាគេយល់ពីវប្បធម៌អ្នកណាយល់ពីច្បាប់អ្នកណាគេយល់ពីព្រំដែនយល់ពីជំនាញផ្សេងៗដែលប្រទេសខ្មែរត្រូវការយើងមិនអាចពោពេញដោយមនុស្សដែលគ្មានចំណេះដឹងហើយបម្រើការងារគ្រាន់តែរោងចក្រនិងកម្មករទេសូម្បីតែកម្មករក៏មានជំនាញកម្មករដែរហើយយើងអត់ហើយបើយើងអត់ពីព្រោះបច្ចុប្បន្នយើងអត់ទាន់មានសាលាដែលបើបណ្ដុះបណ្ដាលខាងវិស័យគេហៅវិជ្ជាជីវៈដើម្បីឲ្យគាត់មានជំនាញធ្វើការអញ្ចឹងបើយើងបង្រឹងយកគុណភាពយើងសេះសល់គុណភាពប្រហែល 10% ឧទាហរណ៍យើងសេះសល់ទាំងអស់ 90% ទៅធ្វើអីចិត្តដំណោះស្រាយតើយើងអាចដំណោះស្រាយគឺយើងមិនមែនបង្រឹងកន្លែងហ្នឹងទេបាទ
ยื่นปังเรื่องไปกล่าวมีในตาครบสลาแต่อ๋อในขนมประเทศจากกัมพูชาเยอะนั่งเราแต่เมียนครูจะบานรอเราแต่เมียนสลาเรียนจะบานรอเราแต่เมียนซามเปรียจะบานรอเราแต่เมียนเฮทาริจนาจัมพรจะบานรอให้อ๋อเมียนกนพิบอ๋อเมียนวินัยอ๋อเมียนบับตึงใต้ในการปั่นดอให้ปั่นดอบังเรียนนั่งจำแนกตูเต้เชี่ยจำบ่อให้เชี่ยกำหัดอ๋อเมียนเรียนบานจังกวาดเรียนเตอร์ปิดถนัดตีมวยหรือโฮดอถนัดที่ดับปีกวาดหนังเจ้าเองให้ดับไปปล้องกวาดทะเลก็ได้จอบก็ได้หนักเรียนแต่จะมีหนักทะเลมีหนักจอบมีหนักปูกายมีหนักมันปูกายโดยเฉพาะหายหนักเกียร์ปูกายเกียร์จอบเกียร์เตอร์ปัญญาบัตรนุบันเด็ดบันเด็ดเต็งจมปูเนี่ยอัดจอบหรือกันหนักจอบได้ปันตุติ๊กเกียร์เรียนมุกเจี๊ยบเซ็งเต็งในยีรวมเต็งเดี๋ยวที่ฮอนเอาไปเทสารามอะไรจังแต่คือคลอบชลองกันกำรอมินเซอร์ทะเลนะโกดายเก๋เกอเซอร์จอบต่างออกจอบนั้นดำใบเลือดตึกชัดซะผีโป้เชงเมาส์ยังดังตะก้อนมาแมนเจียด็อกเตอร์ไซน์ที่วิจิตรต่างออกนี่ผัวสันตัวสังกงพายตะกากรุบจมเนียงเนี่ยดักน้อมเนี่ยฉบับเนี่ยนโยบายเนี่ยวิจิตรซะเนี่ยสาวเชียวเนี่ยบันดิตลูกครูเนี่ยครูนักการยาไหลโดยฉะนั้นให้ยังเธอเป็นจอบก็เรียนจอบบัดดุบดำใบก็เจงเตเรียนตามจนเรียนบอกก่อนเจ้าบายังอุติฮอร์ยังมันได้บังเริงกรือพองยังมันได้จองจะบับตึงตายพองยังมันได้ตำราการจะกำเพิดไอ้กุนเซตเรียนพองให้ยังมันได้ตำราการไอ้ครูนอยู่จะตกดักดำใบปะเรียนยังไม่เอาจะบ้านหล่อพองให้ยังปะเลงต่างมูลยังจึงจำใจของสระต่างมูลดอกเป็นสไตรทอมหายจำยังจำรายม้าให้บัดกอกอ้อมจนยารุติในเชียงปัญหาเช่นตามสารบัลลูกออกยาคือไปให้จะยืงตรกาปิลวิลีเบนช์ไงนะยืงตรกาปิลวิลีบนใต้เวียเชียร์จะนอยอ้อยได้กดจับน้ำบังเริงบาบันจังเตเวียนอยเมนกาลุยเมอร์เนียบอมเยซาและจันเยซาบนใต้อะไรเนี่ยความโกนเซอร์อัตเรียนเนี่ยนาทีผมเปิลชมเรียนบรรดาก็มีชุดตัวบอลวัดให้ได้ทราบกฎสัญญาตามในยุสลาในมวยหรือมวยลุสัญญาบัตรลุอากันดาสนามนั่งผมเป็นนั่งวิมีนชราบมพอดในขนมกรุบแคดครบตีกรงริตนีจ้าอันนั่งกี่ห้าถ้าจำในป่าเฮาปัญหานั่งคือยังอยู่จุดต่างเยอะเหมือนไอ้ปัดดอกปัญญวันได้ขมิ้นครึ่งที่นะไงกลายโคตรโคตรอย่างการดักน้อมโคตรอย่างการกึศโคตรอย่างการอนุวัตเอาไว้ได้จีดยังตรกาให้บางยังเป็นต้อนเมียนกาปกหรือลุยในจุดนั้นเอาไว้ยังจองเด็กอ่านกาได้ยังถ้าจองไปกล้องก็เป็นแต่ยังอาจจะปรามปีเลยแต่บางคนกับบานได้เป็นแต่ชั่นนำคราวที่ยังบ่เริงให้ปรามชั่นนำเถอะตอนดีตัวแต่เหมือนใจนั่งอ้อยกากดเปลี่ยนนัดอุติหอกดจองปีเลยปีกล้องให้เอาอย่างเงี้ยเสร็จก่อนให้เอากวาดนั่งเมียนเสร็จเลี้ยงเหมือนใจได้ปุ๊กหรือลุยดอสไลอยู่นั่งเลี้ยงเจ้าเนาะอ๋อบ่ามันกระทาขณีเกย์ขณีไอที่ยังเกิดโยมตัวเกิดมวยเจ้าเนาะหายเมียนชราหน้ามันแมนต่างอ๋อให้ก็ปั่นแต่เต้ยแต่เลี้ยงเตี้ยอ๋อสะอาดนำใบโยอากาศนั่งเอาวิปยาการละอ๋อเอาวิคลันละอ๋อเอาวิสะอาดเอาวิอานามัยรู้เนื้อบานโดยขณีแบบเบิดจังได้นำใบเอากระสุนเอารมเมียนตำลายเมียนตำลาพิษเกย์เจือเจ้าเกย์กรบตัวแต่บัดอำเภอปกลุยนั่งให้อำเภอปกลุยนั่งคือจับรามไปครึ่งปีตะบองนั่งที่โปรไฟไซเอาบุ้มโดยเข้มตายแต่เจ๊คือจะกำลึกนั่งครึ่งในการอาบิบวัดกลวนไอ้กรมกลัวซาสังคมนั่งปฏิเจียนชอบบายเยิ้งเมียนไฟไซเอาบุ้มต่อต้นไซบอมพดให้หน้าเจ๊ดังดอกติดบอมพดตาเยิ้งไอ้ต่อตังในดมบอลจิตคายังไม่บานส้มใบตะแคดเยิ้งเหมือนสกอกรองเยิ้งเหมือนสกอก็เยิ้งเหมือนสกอแพนตี้เยิ้งเหมือนสกอโดยเฉพาะให้เยื่อมันไอประเจนต่อตังจมูกดมบอลจัดค้างจ้าเตะตรงตัวนังกาปรากฏประเจนนี่ยืนเคยทาชนำปีปอนดับรัมการแต่ขัดจิตนะหมอกเฮ้ยคือจะเป็นวิลีมุ้ยได้บรรดาประเทศอาเซียนทั่วสมาร์ตกรรมเศรษฐกิจโดยเฉพาะดับเบย์เอาซะนิสัตยืนอาเมียนปรัชญาสมาร์ตในขนมกาปรากฏประเจนจมูกดมประเทศจัดค้างตากรรมวิธีศึกษาประมุขประเทศกรรมวิธียืนกู้แต่ทั่วอย่างดีมาเลยบางยังเยตเตอร์วิญญาณไปแต่ให้บางยังเตรียมมาแล้วจึงเหมือนตอนเกินเยอะบ้าปัดปากกวาดก็ยังเหมือนไอ้ปกติเป็นเช่นตอนเกินได้ให้เหมือนแต่เยอะเงี้ยแบบเต็มเส้นก็เกิดโดยเคได้ที่พวกเวชจิตนอจานนะได้ยังโจอาเซียนเศรษฐกิจต่ำมวยนั่งมีได้บางจุ่มหอถอยดังให้ประชาชนเพื่อช้างก็กระตั้งหยดดังพิซซ่าอ่องเลยยังโจขึ้นมาหน่อย
មិនអាចទេយើងត្រូវមានប្រវត្តិសាស្ត្រអាស៊ានដែលកូនខ្មែរយើងត្រូវតែរៀនតាំងពីថ្នាក់តូចឡើងដល់ធំស្គាល់អំពីវប្បធម៌គេស្គាល់អំពីសិលធម៌គេស្គាល់អំពីភ្នត់កណិតរបស់គេស្គាល់អំពីការតំណែងរោស៊ីចិញ្ចូវរបស់គេស្គាល់អំពីជំនាញរបស់គេស្គាល់អំពីគេហៅថាកណិតរបស់គេគិតយ៉ាងម៉េចបានយើងសហការគ្នាបានយើងឈ្នះគេប៉ុន្តែយើងហងាយគាត់ទៅពឹងទៅលើអង់គ្លេសយើងថាយើងខ្លាំងហើយយើងចេះអង់គ្លេសក៏គឺភាសាមួយទេប៉ុន្តែយើងត្រូវការភាសាច្រើនដើម្បីចូលរួមសហការមួយគេហើយយល់ដឹងហើយប្រកួតប្រជែងឈ្នះគេបានបាទដូច្នេះហើយការបង្រឹងបច្ចុប្បន្ននេះថ្នាក់ទី12ដែលរៀនចប់ថ្នាក់ទី11ចិត្តចប់នេះគឺយើងនៅមានការខ្វះខាតច្រើនណាស់ហើយម្យ៉ាងទៀតផងដែរនៅក្នុងវិស័យអប់រំយើងនៅខ្សោយខ្លាំងហើយច្រើនដោយសារបើយើងគិតទៅនៅតាមជនបទមិនបាច់ទៅឆ្ងាយប្រហែលទេយើងបើកតែមើលយើងសួរក្មេងៗយើងអស់រៀនភាគច្រើនរៀនចប់ថ្នាក់ទី5ទី6ហើយឲ្យគាត់អានអក្សរអាមដាច់សរសេរមិនកើតតើយើងមានធនធានអីថ្ងៃក្រោយដើម្បីបម្រើជាតិបើសិនជាប្រជាជនខ្មែរយើងភាគច្រើនសិតតែមានកង្វះខាតនៅចំណេះដឹងដូច្នេះទៅធ្វើម៉េចបង្រឹងវិស័យអប់រំគ្រប់តំបន់នៅប្រទេសខ្មែរយើងចងកលាគ្រប់ចំណុចទាំងអស់ទី1ចងបានតើតើយើងមានគេហៅថាហេដ្ឋារចនាសម្ព័ន្ធសាលារៀនឲ្យពេញលក្ខណៈដើម្បីអំណោយផលឲ្យសិស្សយើងរៀនសាលាត្រូវមានបង្គន់អនាម័យត្រូវមានបន្ទប់ស្រួលបួលត្រូវមានក្តារខៀនត្រូវមានទឹកត្រូវមានសួនត្រូវមានបរិយាកាសហើយគ្រូត្រូវមានប្រាក់បៀវត្សដើម្បីលើកទឹកចិត្តគាត់ឲ្យគាត់ទៅបង្រៀនតាមជនបទជាប់មកមួយសរុបមកទីក្រុងហ្នឹងហើយដូច្នេះហើយមានគ្រូណាទៅបង្រៀនហើយសាលាខ្លះហៅគ្រូបង្រៀនអត់មានផងហើយសាលាខ្លះអត់ទាំងមានជញ្ជាំងផងហើយសាលាខ្លះអត់ទាំងមានគ្រូអ្នកដឹកនាំទៀតយើងមានខ្វះខាតច្រើនហើយកូនសិស្សខ្លះគាត់ទៅរៀនមកកៅទៀតព្រោះតែការបងគ្រូប្រចាំទៀតបាទដូច្នេះហើយគឺយើងមានការខ្វះខាតច្រើនចា៎លោកអង្ញានៅក្នុងការលើកកម្ពស់វិស័យអប់រំនៅប្រទេសកម្ពុជាយើងនេះតើលោកអង្ញាសង្កេតឃើញថាវិស័យឯកជនមានការចូលរួមយ៉ាងដូចម្ដេចបាទអរខ្ញុំសប្បាយចិត្តណាស់ដែលរដ្ឋាភិបាលគ្រប់គ្រងវិស័យឯកជនជាដៃគូនៃការអភិវឌ្ឍប្រទេសហើយមិនមែនថាវិស័យឯកជននេះបានជួយច្រើនលើសរដ្ឋទេប៉ុន្តែជាផ្នែកមួយចូលរួមចំណាយបន្តនៅចំណេះដឹងដល់កូនខ្មែរយើងព្រោះនៅសាលាឯកជនយើងនិយាយរួមទៅតិចច្រើនយើងខិតខំបង្រឹងនៅលើគុណភាពខ្លាំងហើយតាមដានបដោះវិន័យមានកម្មវិធីផ្សេងផ្សេងដើម្បីឲ្យគាត់នឹងយល់ដឹងមិនត្រឹមតែក្នុងថ្នាក់ទេយល់ដឹងពីសង្គមតំបន់ពីវប្បធម៌អំពីការចូលរួមចូលបុណ្យធ្វើទានដើម្បីការលូតលាស់ធ្វើកិច្ចការយកពិសោធន៍ច្រើនទៀតហើយបើយើងគិតទៅ60ថ្ងៃនេះច្រើនណាស់រាប់ម៉ឺនអ្នកដែលថារៀននៅសាលាឯកជនចុះបើសិនអត់មានសាលាឯកជនតាមសាលារដ្ឋមានកន្លែងដាក់អត់ទេដូច្នេះហើយសាលាឯកជនជាសាលាមួយដៃគូរបស់រដ្ឋចូលរួមអភិវឌ្ឍបណ្ដុះធនធានមនុស្សជាចុងក្រោយតើលោកអង្ញាមានអនុសាសន៍អ្វីទេតកតងទៅនឹងការពង្រឹងវិស័យអប់រំនៅក្នុងប្រទេសកម្ពុជាយើងបាទអរខ្ញុំសង្ឃឹមថាផ្នែកខាងមន្ត្រីនៅក្រសួងអប់រំខំយកចិត្តទុកដាក់ប៉ុន្តែកុំពឹងផ្អែកឲ្យផ្ដោតទៅលើគេហៅថាថ្នាក់ទី12យើងពង្រឹងគុណភាពហើយយើងធ្វើយ៉ាងម៉េចឲ្យសិស្សកុំឲ្យពុកឲ្យលួយមើលគ្នាលួចមើលគ្នាអញ្ចឹងប៉ុន្តែវាអត់សូវសំខាន់ប្រមាណទេសំខាន់យើងយកពេលវេលាយកគំនិតយកកម្លាំងហ្នឹងមកពង្រឹងគ្រឹះយើងវិញពីព្រោះអ្វីៗក៏ដោយយើងខំពង្រឹងហ្នឹងមិនដែលយើងបណ្ដាលពង្រឹងគ្រឹះខាងក្រោមផងហើយតាមមកគៀបកគ្នាខាងលើអាហ្នឹងធ្វើយើងកាត់បន្ថយអ្នកបញ្ញវន្តអញ្ចឹងបាទឲ្យឱកាសគាត់ចេញទៅឲ្យឱកាសគាត់រៀនចប់ទៅសញ្ញាបត្រមិនក៏ដោយសំខាន់គាត់ចូលទៅបម្រើការងារកើតមកកើតបាទកើតមិនកើតអាស្រ័យគ្រឹះពីខាងក្រោមអញ្ចឹងសូមចូលរួមឲ្យក្រសួងអប់រំយុវជនកីឡាហ្នឹងតាមមន្ត្រីរបស់គាត់មើលពិនិត្យតាមសាលាមិនថាសាលាឯកជនទេសាលារកអញ្ចឹងដែរបើមិនកើតបិទហើយបើល្អលើកតសាជាគំរូបាទពង្រឹងវិន័យហើយដាក់ឧបករណ៍ប្រើប្រាស់ឲ្យគ្រប់គ្រាន់មានបង្គន់អនាម័យមានទឹកស្អាតមានគ្រូដែលមានគ្រូកសលហើយផ្ដល់ប្រវត្តិគ្រូសកម្មមូលនឹងជីវភាពអតិផលណារបស់សង្គមរបស់យើងបើមិនផ្ដល់តម្លៃឲ្យគ្រូទេសិស្សអត់គ្រប់គ្រូសូម្បីតែលោកឪពុកអ្នកម្ដាយអាណាព្យាបាលសប្ដាហ៍ថ្ងៃមិនឲ្យតម្លៃគ្រូផងអញ្ចឹងកូនគាត់ទៀតរិចតែមិនឲ្យតម្លៃគ្រូបើយើងមិនឲ្យតម្លៃគ្រូដែលជាអាណាព្យាបាលទី2របស់យើងរបស់កូនយើងតើមានន័យអីទៀតបើកូនមិនស្ដាប់ដូចកូនមិនស្ដាប់ឪពុកម្ដាយវាអស់ន័យក្នុងក្រុមគ្រួសារប៉ុន្តែក្រុមគ្រួសារតើឪពុកម្ដាយស្ដាប់តែមកគ្រួសារទេលោកឪពុកអ្នកម្ដាយទី2ដែលក្នុងសាលានេះជ
ជាលោកឪពុកអ្នកម្ដាយសិស្សរាប់ម៉ឺននាក់ដូច្នេះហើយជាកត្តាសំខាន់បំផុតការលើកទឹកចិត្តលើកស្ទួយដល់គ្រូដើម្បីឲ្យគំនិតកម្លាំងកាយចិត្តបង្រឹងហើយនឹងបង្រៀនហើយបង្កើនគុណភាពទៅដល់សិស្សយើងចំណុចនេះសំខាន់ណាស់បាទហើយសាលាឯកជនក៏ដូចគ្នាដែរបាទចោះអត្តកាតកិច្ចមើលទៅលើគុណភាពហើយតាមដានមែនតើសាលារដ្ឋដូចគ្នាមិនមែនមួយឆ្នាំមកម្ដងពីរដងហើយមានកម្រៃឆ្វេងស្ដាំមកមើលតើសាលានឹងអនុវត្តតាមច្បាប់ឬអត់គុណភាពល្អឬអត់ហើយមានពុករលួយឬអត់ការបណ្ដោះបណ្ដាពេញលក្ខណៈអត់បើអត់បិទសាលាចោលมันអាចយកយល់ឈិនឆៃទេព្រោះនេះជាការលេងសើចជាមួយអនាគតយុវបញ្ញវន្តរបស់យើងដែលខ្លាចទៅអ្នកបញ្ញវន្តថ្ងៃក្រោយបំរើជាតិបើយើងចេះតែលុំលុំបន្លំបកៅបន្លំបកៅប្រទេសខ្មែរយើង15លានអ្នកមានតែប្រមាណអ្នកដែលចេះនឹងចោះមានអ្នកណាគេការពារជាតិមានអ្នកណាគេស្នងតកូលមានអ្នកណាជាកំជាគំរូអត់មានទេដូច្នេះហើយយើងត្រូវការអ្នកចេះដឹងពិតប្រាកដយើងត្រូវការអ្នកបញ្ញវន្តគ្រប់ជំនាញយើងត្រូវការអ្នកចេះដឹងគ្រប់មុខវិជ្ជាដើម្បីកសាងជាតិយើងបានចា៎សូមថ្លែងអំណរគុណចំពោះការបកស្រាយដ៏ក្បោះក្បាយរបស់លោកអង្គាលោកលោកស្រីអ្នកនាងកញ្ញាទ្រុតទេសនិកជនជាទីគោរពកិច្ចពិភាក្សារបស់អ្នកខ្ញុំជាមួយនឹងលោកអង្គាគួចមេងលីដែលជាប្រធាននិងជាប្រធានចាងវាងនៃវិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកនៅក្នុងពេលនេះសូមបញ្ចប់តែត្រឹមនេះសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកសូមជម្រាបលា